ប្រំទេសនាព្រះធម្មពីយើងខ្ញុំក្រុមរូបាជួបជុំគ្នាប្រំចាំស្ដាប់ព្រះធម៌បំព្រឹត្តទៅសម្បាទៅផុតទៅឆាប់កាកាចាំធ្វើស្រាប់ទៅប្រណាំងឆ្លងភពបីលោកម្ចាស់មានកម្មណាប្រំទេសនាទោះវិន័យត្រូវតាមបីដំបីព្រះចិត្តស្រីមានគុណដូចបាទពអថ្ងៃនេះជាថ្ងៃធ្វើពិធីបတ်សន្លឹកមាសបាទបတ်សន្លឹកមាសចំពោះព្រះពុទ្ធរូបបាទខ្លះក៏ថាលើសោរតនាទេសហ្នឹងមិនឹងជាបុណ្យអីហើយបុណ្យហ្នឹងបុណ្យនៅទីណាបាទបុណ្យនេះបុណ្យនៅវត្តខ្មែរកាណាដាទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាបាទបានរៀបចំពិធីដឹកបិទសន្លឹកមាសនេះជាច្រើនថ្ងៃមកហើយហើយថ្ងៃនេះចាប់ផ្ដើមប្រពៃពិធីប្រសងលោកបិទឥឡូវពេលថ្ងៃបុណ្យមានពុទ្ធបរិស័ទខ្លះមានសទ្ធាបងបងងបិទសន្លឹកមាសចំពោះព្រះពុទ្ធរូបដែរព្រោះលោកបិទបានច្រើនអង្គប៉ុន្តែសល់ពីរព្រះអង្គសល់ពីរព្រះអង្គបើទទួលទានភោជនាហាហើយពុទ្ធបរិស័ទទទួលទានហើយបានចាប់បិទបើជាម៉ោង 7:01 ព្រោះបិទហើយបានសពគប់ហើយបានហែមុននឹងធ្វើពិធីអភិសេកហែ3ជុំបងហែ3ជុំចំពោះបោះស្បុកនេះឡើងតម្កល់ព្រះពុទ្ធរូបហើយព្រះពុទ្ធរូបនៅខាងលើក៏អត់អីដែរព្រោះតាក់ទងគ្នាទេព្រោះតាអភិសេកហើយ
ធ្វើត្រូវទាំងអស់ព្រោះអពិអបសាច់ម្ដងហើយប៉ុន្តែដល់បិទសัญลักษณ์មាសទីទៅចេញពណ៌មាសពណ៌មាសដូចនេះទៅអពិសាច់ម្ដងទៀតព្រោះអពិសាច់ម្ដងទៀតលើកទី2ដូច្នេះពិធីបុណ្យនេះគឺពិធីបុណ្យបិទសัญลักษณ์មាសចំពោះព្រះពុទ្ធរូបហើយអពិសាច់ជាថ្មីនៅថ្ងៃនេះព្រោះគឺនៅទីក្រុងម៉ុងរ៉ែលប្រទេសកាណាដាគឺវត្តខ្មែរកាណាដាព្រោះព្រោះដូច្នេះធរទេសនាក៏និយាយសង្ខេបខ្លីៗថាព្រះពុទ្ធរូបកើតឡើងក្រោយពេលជាច្រើនសតវត្សណាបានមានព្រះពុទ្ធរូបការបងបជននៅអត់ទាន់មានព្រះពុទ្ធរូបគេអត់ហ៊ានគូសទេព្រោះហើយរូបថតក៏អត់មានដែររូបថតទាំងមានមួយសតវត្សពីរសតវត្សទេប៉ុណ្ណឹងបងមាន feel មានអបរិថតរូបបានព្រោះគេថតឃើញរូបពុទ្ធរូបរាងបែបមួយដែរព្រោះប៉ិនអត់ទេព្រោះពេលហ្នឹងហើយដល់គូសពុទ្ធរូបជាវាជាស៊ីម៉ង់ជាស្ពាន់ឈើក្រោយមកទៀតទេក្រោយមកទៀតច្រើនសតវត្សណាព្រោះប៉ិនក៏អត់បានអត់បានវិញឆ្ងាយគាត់ថាព្រះពុទ្ធរូបកើតក្រោយព្រោះកើតក្រោយពីព្រះពុទ្ធបរិនិព្វានទៅហើយការអភិសេកព្រះពុទ្ធរូបនឹងមិនមានអភិសេកឲ្យព្រះពុទ្ធត្រាស់ដឹងទេព្រោះព្រះពុទ្ធត្រាស់ដឹងខ្លួនព្រះអង្គឯងរួចហើយពិតមកចាំអភិសេកទៀតអភិសេកព្រោះការសន្និមត់ព្រោះសន្និមត់ថាទោះបីព្រះពុទ្ធរូបធ្វើវាអ្វីក៏ដោយប៉ុន្តែចាត់ទុកថាជាតួអង្គតំណាងព្រះពុទ្ធហាក់ដូចជាព្រះពុទ្ធគង់នៅព្រោះហើយតាំងចិត្តយ៉ាងយើងថ្វាយគប់ទៅបានបុណ្យបានកុសលព្រោះនឹកដល់គុណធម៌របស់ព្រះពុទ្ធមានវិសុទ្ធិគុណបញ្ញាគុណកណាគុណសខេប3យ៉ាងសំខាន់ព្រោះដូច្នេះសូមបញ្ជាក់ថាមិនមែនអភិសេកឲ្យព្រះពុទ្ធត្រាស់ដឹងទេព្រះពុទ្ធលោកត្រាស់ដឹងរួចហើយប៉ុន្តែអភិសេកនឹងនឹកដល់គុណរបស់ព្រះពុទ្ធតែមានចំពោះព្រះអង្គហើយចំពោះសពសាទាំងអស់ព្រោះនឹងហៅថាអភិសេកគឺដូចជាការតែងតាំងអញ្ចឹងព្រោះអភិសេកគឺយើងធ្វើអភិសេកលោកគ្រូចៅតការមេគុណអនុគុណឲ្យឡើងនេះក៏សន្និមត់គឺគេតែងតាំងតាមក្រឹតតាមឲ្យអស់ព្រោះថាសន្និមត់ថាទុកជាតំណាងពុទ្ធបរិស័ទតំណាងផ្លូវរត់ទេព្រោះនឹងប្រៀបចឹងកុំឲ្យឆ្ងល់ព្រោះកុំឲ្យឆ្ងល់មានអភិសេកមានខ្លះចងបារមីឲ្យជាប់គ្នាគឺចងកំសែងបោះនឹងវាចងព្រះពុទ្ធរូបអង្គចាស់ចូលចងមកអង្គថ្មីតែឆ្លងបារមីគ្នាគ្មានឆ្លងអីទេព្រោះព្រះពុទ្ធត្រាស់ដឹងឯងត្រាស់ដឹងឯងមិនឆ្លងចម្លងអីទេតែមិនតែសន្និមត់ព្រោះទៅព្រះពុទ្ធរូបធ្វើវាអីក៏ដោយក៏សន្និមត់ថាជាតួអង្គព្រះពុទ្ធគូគោរពគូបូជាសន្និមត់ចឹងក៏ថ្វាយគោរពទៅមានធ្វើពីស៊ីម៉ង់ធ្វើពីស្ពាន់ធ្វើពីមាសអីក៏ដោយមានថ្វាយគោរពមាសថ្វាយគោរពស្ពាន់ហ្នឹងទេគឺថាមាសស្ពាន់ជាគណៈឧបករណ៍មួយ
សម្រាប់កសាងតួអង្គព្រះពុទ្ធហើយសន្មតថាតួអង្គព្រះពុទ្ធជានិមិត្តរូបអាចដូចជាព្រះអង្គគង់នៅអញ្ចឹងហើយនឹកថ្វាយអង្គនឹកដល់គុណធម៌ព្រះពុទ្ធណាព្រោះមានថ្វាយអង្គទីម៉ងអីថ្វាយអង្គទីម៉ងប៉ះទីម៉ងហ្នឹងណាថ្វាយអង្គឈើព្រះពុទ្ធធ្វើឈើប៉ះឈើហើយព្រោះអត់ប៉ះព្រះពុទ្ធទេប៉ះព្រះពុទ្ធគឺនឹកដល់គុណរបស់ព្រះពុទ្ធក្នុងអេតិវិសោនេះវាសង្ខេបមាន3យ៉ាងពិសុទ្ធិគុណសេចក្តីបរិសុទ្ធរបស់ព្រះអង្គបញ្ញាគុណបញ្ញាញាណដែលព្រះអង្គត្រាស់ជាប្រពន្ធនោះហើយករណាគុណអនិតអសូរដល់សត្វព្រះអង្គខំប្រោះសម្លែងធម៌ទេសនាប្រោះសត្វអានឹងកើតបុណ្យដែរកើតបុណ្យកើតកុសលហ្នឹងណាគាត់បកវត្ថុដែលយកមកធ្វើជាឧបករណ៍គាត់និយាយការសន្មតទេព្រោះបន្ទាប់ឯងគុំនឹងដល់គុណរបស់ព្រះពុទ្ធនឹងបានបុណ្យបានកុសលហើយការអភិសេកនេះគ្រាន់តែសន្មតសន្មតថាដូចជាតួអង្គព្រះពុទ្ធគង់នៅអញ្ចឹងហើយយើងថ្វាយអង្គនឹងដល់គុណរបស់ព្រះពុទ្ធទៅកើតបុណ្យកើតកុសលព្រោះឯងតតែងទោះបីយើងមិនកើតមិនទាន់ព្រះពុទ្ធព្រះអង្គត្រាស់ដឹងក៏ដោយហើយព្រះអង្គមានរូបរាងបែបមិនក៏ដោយយើងមិនបាច់គិតច្រើនទេគិតថានឹងជាតួអង្គព្រះពុទ្ធសន្មតជាតួអង្គព្រះពុទ្ធគូគោរពគូបូជាហើយនឹកដល់គុណធម៌របស់ព្រះពុទ្ធរំលែងកើតបុណ្យកើតកុសលនឹងប៉ុណ្ណឹងដោយថ្វាយគុំព្រះពុទ្ធប្រយ័ត្នប៉ះស៊ីម៉ងថ្វាយគុំព្រះសង្ឃប្រយ័ត្នប៉ះកូនអ្នកស្រុកហើយស្អីទៀតមួយទៀតថ្វាយគុំស្អីទៀតខ្វះប៉ះស្អីទៀតប៉ះកូនអ្នកស្រុកហើយប៉ាស៊ីម៉ងគុំផ្សងប៉ាស៊ីម៉ងខ្វះដូចខ្វះមួយព្រោះណាពីរហ្នឹងឯងបាយគុំប្រពុតដាក់ប៉ាស៊ីម៉ងបាយគុំផ្សងដាក់ប៉ាកូនស្រុកហើយវិញមានមួយទៀតផ្លេចបានផ្លេចទៅបាយបាយគុំពធប្រយ័ត្នប៉ាស្លាស់ហ្នឹងយ៉ាងហ្នឹងបាយគុំពធបាយគុំប្រយ័ត្នប៉ាស្លាស់ហ្នឹងទៅពីដើមតែសេប្រៃវិឡាចេសតារករដបាលប្រយ័តប៉ះកដាបែងគុំមែនពុទ្ធបែងគុំពធប្រយ័តប៉ះកដាបែងគុំកដាទៅវិញបែងគុំពធដែលសេក្នុងកដាហ្នឹងទេអានបែងគុំនឹងដល់ពធចាស់ពីដើមកាលណាសតារសករជ្រុះដៃអត់ហេតុដល់ជន់ទេណាលើកទូបលើកក្បាលខ្លាចបាបព្រោះខ្លាចបាបពពធនចានៅសាស្ត្រក្រឹតហើយយកសាស្ត្រលឹកមកដាក់ក្បាលទំនេកព្រោះគោរពវិជានឹងគាត់ប្រឹងគាត់ថាឲ្យយើងថ្វាយអង្គមឲ្យត្រូវឲ្យត្រូវរឿងទៅតែមិនត្រូវរឿងប៉ះផ្សេងទៅវិញព្រោះដូច្នេះបញ្ជាក់ថាការគូររូបការឆ្លាក់រូបធ្វើពីអីក៏ដោយជាការសន្មតដូចជាទូអង្គព្រះពុទ្ធគង់នៅព្រោះតែទៅបីជាគូជាណាជាគូគូដូចមុខជាងព្រះពុទ្ធអត់មកដឹងដល់គាត់មើលអត់មកដឹងបើមានតែរូបមួយចម្លងតគ្នាបងព្រះពុទ្ធនឹងពេលនឹងអត់ទាន់កើតអូថតទេបងអត់អបរិថតអត់ទាន់មានទេបើមានវីដេអូមានរូបថតបើនិយាយឃើញព្រះពុទ្ធបែបយ៉ាងមិនអត់ឃើញទេបើហើយដល់ហើយគេគូតបោក3 4 5សតវត្សក្រោយទៅទៀតបានគ
គោះទៅគេគេថាធ្វើអភិសេកព្រោះគេលោកបានថាប្រាជ្ញខ្មែរថាប្រយ័ត្នគោរូបហើយក៏កុំឲ្យសន្តមត់ខុសផ្លូវថាសន្តមត់ដោយព្រះពុទ្ធអង្គគង់នៅហើយលោកយើងគោរពបូជាអានឹងកើតបុណ្យកើតកុសលដោយជាការអភិសេកព្រះពុទ្ធរូបក្នុងពេលនេះដែលបិទស្លឹកមាសទឹកស្រមៀគាត់ថាពោមាសពុទ្ធហើយវាមិនសូវសាកពោយូរប្រើពេលយូរស្លឹកមាសយើងបិទបិទទៅឥឡូវប្រសងក៏លោកចេះចេះបិទត្រឹមត្រូវហើយធ្វើខាត់វាឲ្យស្អាតទៅស្អាតបងមើលទៅស្លឹកមាសប្លែកជាងមុនដល់បិទឲ្យមើលទៅយូរប្លែកប្លែកជាងមុនក៏អត់តន់អត់តន់បិទទេដូចនៅនៅមិនតន់ស្អាតបងហើយសម្អាតពុទ្ធឲ្យស្អាតទៅមិនធ្វើរូបពុទ្ធឲ្យស្អាតទៀតទេប៉ុន្តែថាធ្វើសំរុំគោរពបូជាបងហើយខ្មែរគោរពខ្មែររៀងស្រៀងខ្មែរទៅសៀមយកគោរពពុទ្ធពុទ្ធរៀងនឹងសៀមបងអានោះចេះទៅតាមជាតិបងទៅតាមជាតិប៉ុន្តែធ្វើយ៉ាងណាស្មាស្រឡាញ់ជប៉ុនហើយពួកឥណ្ឌាខ្លះគេធ្វើរៀងមមពុទ្ធរូបរៀងមមគឺថាធ្វើរៀងដូចកូននេនអញ្ចឹងបងពពុទ្ធរូបដូចកូននេនអញ្ចឹងដូចអត់សមហើយគេមិនពួកគោរពពុទ្ធញញឹមញញឹមក៏ខុសអឺធ្វើមុខកញើក៏ខុសធ្វើមួយទៅដល់ខ້ອຍតសាប្របាទជ័យបានទី7ឯងទៀងខ້ອຍបាត់ហោះអត់ខ້ອຍប្រភាក់មើលទៅគតិបណ្ឌិតជ្រៅណាស់អ្នកប្រាជ្ញញញឹមក៏ញញឹមកញើអត់កញើមើលទៅគឺអ្នកប្រាជ្ញមកមើលទៅគូគោរពគូបុជាមើលទៅជ្រៅមើលទៅអ្នកគូបកែបងអ្នកគូនប្រហែលជាអត់ឃើញពុទ្ធោគេមិនដឹងហើយថាតាំងតបាទជាបានទី7គូនសំមកគេបងយករូបរឿងធំគូពុទ្ធរឿងងំរឿងងំទេណាបងគំរាមឯដូចកូនណេតអញ្ចឹងបងខ្លះទៅខ្លះធ្វើពុទ្ធរូបល្អហើយការអាភ្នួងសក់ពីលើហ្នឹងកាលតែពុទ្ធចេញបួសគេធ្វើតាមហ្នឹងបងឯក្រោយមកកោអត់មានសក់ទេហើយគេធ្វើមានសក់គឺគូគូខ្យងគូខ្យៅអញ្ចឹងគឺហើយអាកប៉ោយលើក៏មិនបាច់ធ្វើវិញពេកក៏ធ្វើប្រឡូកបន្តិចបានព្រោះទៅសំហើយធ្វើដូចមានសក់មានអីអញ្ចឹងអត់សំទេព្រោះថាកប៉ោយវិញពេកដូចសក់មនុស្សមែនធ្វើមិនឲ្យសំនៅក្នុងពុទ្ធសាសនាសភុពុទ្ធសាសនា2500គេនិយាយបញ្យលពុទ្ធរូបមានប្រមាណបែបវាពុទ្ធរូបត្រាស់ដឹងបរិណិពានសម្ដែងធម្មចក្ររូបរាងបែបដាក់ប្រហប់ឲ្យម៉េចគេនិយាយអត្ថបាយរបស់គេត្រឹមត្រូវរបស់គេថាពុទ្ធមិនបាននិយាយឲ្យវែងឆ្ងាយគាត់ប្រលឹកគេធ្វើទៅតាមដំណើររបស់ពុទ្ធបែបម៉េចគេគូររូបអញ្ចឹងពុទ្ធប៉ិនគូររូបឲ្យមុំបន្តិចបោះឲ្យរៀងអ្នកប្រាជ្ញមុំទៀតដូចស្គមពេកក៏ល្អពុទ្ធស្គមពេកពុទ្ធថត់ពេកក៏ល្អដែរពីប្រសងរូបថត់ពេកខ្លះគូររូបថត់ពេកកំកើតស្គមពេកកំកើតមើលទៅរូបរាងសំរម្យប៉ុន្តែរបៀបខ្មែរគូរបៀបខ្មែរចុះប៉ុន្តែមើលទៅអត់ថត់បន្តិចព្រោះអាហ្នឹងបានជាគូគោរពគូបូជាតែស្គមពេកនេះប្រសស្គមយ៉ាងអញ្ញងមិនសូវមានសធាព្រោះ
ហ្នឹងក៏និយាយហ្នឹងតិចចុះបងអឺដូច្នេះការអភិសេកហ្នឹងក៏ទៅសូត្រសរសើរបារមីព្រះពុទ្ធដែលលោកកសាងបារមីធម៌រហូតដល់បានប្រាស់ជាព្រះពុទ្ធក៏នៅសូត្រធម៌ដែរតាមពិតមានសន្និមត់ឲ្យព្រះពុទ្ធត្រាស់ដឹងទេពីព្រះពុទ្ធត្រាស់ដឹងរួចទៅហើយប៉ុន្តែយើងក៏សន្និមត់ទាំងព្រោះសន្និមត់ថាដូចទៅវិធ្វើពីឈើទៅពីមាសទៅពីស៊ីម៉ងពីស្ពាន់ក៏ដោយប៉ុន្តែចាត់ទុកថាដូចជាព្រះពុទ្ធអង្គគង់នៅយ៉ាងយើងគួរគោរពគោរពជារំលែងបានបុណ្យបានកសលហ្នឹងក៏យើងសន្និមត់ណាសន្និមត់អភិស័យដោយអភិស័យទៅគ្រប់ចៅអធិការទៅជាចៅអធិការទៅជាមេគុណទៅជាអនុគុណអភិស័យមហាក្សត្រឲ្យទៅជាក្សត្រពិតប្រាកដប៉ុណ្ណឹងហ្នឹងក៏ដូចគ្នាចឹងព្រោះជាការសន្និមត់ដូចគ្នាព្រោះសន្និមត់ទៅជាអីយើងសន្និនាំគ្នាសន្និមត់ទេព្រោះហើយគុណធម៌របស់ព្រះពុទ្ធមានហើយប៉ុន្តែយើងថ្វាយគប់គោរពនឹងគុណធម៌របស់ព្រះពុទ្ធដែលមានមកហើយនាំឲ្យមនុស្សសត្វទាំងអស់គោរពបូជាព្រះអង្គដោយសារព្រះអង្គមានគុណធម៌ក៏ពុះលើអស់មនុស្សទេវតាទាំងឡាយមានថាតាដឹងជាព្រះពុទ្ធតែព្រះអង្គតាដឹងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាបណ្ដៅព្រះអង្គឡើយបានន័យថាពីមុនមកគឺអាចារ្យដឹងមុនព្រះពុទ្ធទេហើយព្រះពុទ្ធទៅរៀនពីគេទេព្រះពុទ្ធទៅរៀនអាឡារតបោអតកៈរបស់នោះមានតែរៀនធម៌តាដឹងទេតបោទាំងពីរបានឈានចេះទាំងឈានអត់ត្រាស់ដឹងទេតបោទាំងពីរអត់ត្រាស់ដឹងព្រោះដល់ព្រះពុទ្ធត្រាស់ដឹងហើយបាននាំគ្នាគោរពបូជាចំពោះព្រះអង្គនៅពេលក្រោយហ្នឹងបានកើតទៅជាការអភិសេកនឹងព្រះលោកលោកអាចារ្យពីបុរាណលោកសសេពយល់ច្រើនណាស់ថាអភិសេកមានឲ្យព្រះពុទ្ធត្រាស់ដឹងថាអភិសេកក៏ទៅសន្និមត់ទេព្រះពុទ្ធលោកត្រាស់ដឹងខ្លួនលោករួចហើយព្រោះយើងក៏ទៅសន្និមត់ទេក៏កុំឲ្យយល់ច្រឡំហើយដែលឲ្យចិត្តសុខចំឡងបារមីយកខ្សែអំបោះទៅតាក់សរងព្រះពុទ្ធអង្គចាស់យកមកចងព្រះពុទ្ធអង្គថ្មីថាឲ្យបារមីឆ្លងចូលគ្នាមែនទេធ្វើខុសអត់ត្រូវអត់ត្រូវចឹងនេះគឺគ្មានចំឡងបារមីទេព្រោះព្រះពុទ្ធរូបហ្នឹងជាព្រះពុទ្ធរូបសន្និមត់ទេសន្និមត់ថាដូចជាទូរូបអង្គព្រះពុទ្ធគោគ្រប់គោបជាប៉ុណ្្នឹងទេអានោះទាំងឲ្យយល់ប៉ុណ្្នឹងហើយទឹកនឹកដល់គុណធម៌ព្រះអង្គព្រោះអត់មកខ្លួនជាតិស្វែងគប់ត្រូវព្រោះស្វែងគប់នឹកអីស្វែងគប់ពុទ្ធអូឲ្យខ្ញុំត្រូវឆ្នោតទៅយើងមែនអត់ថាវាព្រោះស្វែងខ្ញុំឲ្យខ្ញុំសុខសប្បាយកូនចៅល្អឲ្យសុខសប្បាយអត់ទៅស្វែងមកគង់គឺនឹងដល់គុណរបស់ព្រះពុទ្ធដែលមានព្រោះអត់មានបនសន់បួងសួងអីទេតែព្រះពុទ្ធមានបារមីខ្ពស់ក៏សាងបារមី10ព្រោះមហាបោចៈ5ហើយធ្វើទៀតសាសិលសីលបារមីនៃកណ្ដាលបារមី10ហ្នឹងព្រោះបានពុះស្ដាមមាន30គាត់យើងដឹងធោះអត់នេះយើងដឹងគ្រប់គ្នាហើយប៉ុន្តែគាត់នឹងលើកឡើងវិញចឹកថាថ្វាយគុំហ្នឹងទឹកដល់បារមីព្រះពុទ្ធបានកើតបុណ្យកើតកុសលគុំបន់ព្រោះវាកើតឯងទេបើថាបុណ្យកុសលបញ្ជួយកើតឯងមិនបាច់បុណ្យក៏កើតឯងទេព្រោះបាទនឹងដល់គុណព្រះពុទ្ធទៅចប់ហើយត្រឹមត្រូវថ្វាយគុំនឹងដល់គុណព្រះពុទ្ធមានបញ្ញាគុណវ
ិសុទ្ធិគុណកណ្ណាគុណនឹងថ្លែងគប់ត្រូវការឃើញបរទេសខ្លះសរីរាង្គការបង្កលាដេសគេថ្លែងគប់ត្រូវរបស់គេបងត្រូវរបស់គេហើយរឿងថាថ្លែងគុំល្អក្រមល្អស្លីបាទនៃព្រះសម្មាសម្ពុទ្ធអានឹងពាក្យថ្លែងគុំពុទ្ធទេបើយើងយកមកគ្រប់ស្ដាច់ហើយថ្លែងគុំល្អទូលីថ្លែងគុំអធូលីទៅជាប់ប្របាទមានថ្លែងគុំប្របាទទេថ្លែងគុំអធូលីជាប់ប្របាទថ្លែងគុំដល់ស្ថានគ្រប់ដល់ស្ថានហ្នឹងប៉ុន្តែពួកបង្កលេសហើយសរិយង្ការថ្លែងគុំគេពោថ្លែងគុំអធវាគេថ្លែងទៅគុំទៅពួកគេថ្លែងគុំ3ដងហើយថ្លែងគុំមួយមួយពួកមួយមួយដឹកដល់គុណរបស់ពុទ្ធមួយមួយហើយគេយកដៃគេមកមកដាក់លើខ្នងប្រសងពុទ្ធខ្នងជើងខ្នងហើយបើគេយកមកលាបថ្ងាស់គេហាក់ដូចជាក្បាលគេហ្នឹងទល់ជើងប្រសងចឹងបើគេអត់យកនៅមានខ្លះយកក្បាលទៅឲ្យប្រសងធាក់ក្បាលអត់ទៅវិញនឹងថ្លែងគុំហួសហេតុពេកព្រោះអត់ទៅប្រពុទ្ធបើលោកហាមឲ្យតែលោកខុសលោកហាមហើយស្ដីឲ្យទៀតព្រោះអត់ទេគេថ្លែងគុំបីដងហើយគេយកដៃគេមកស្ទាបលើប្របាទលោកហើយយកមកស្ទាបថ្ងាស់គេបីដងព្រោះថាដូចគេយកក្បាលហ្នឹងនៅក្រោមប្របាទប្រសងក្រោមប្របាទប្រពុទ្ធចឹងថ្លែងគុំសម្រាប់របស់គេព្រោះហើយពួកស្រីពួកមហាយានគឺទី3អីគឺហៅកាយសពវសពកាយវណ្ណធាថ្វាយអង្គមទាំងកាយក៏លូតមកពោតថ្វាយអង្គមពោតព្រះលោកហាមបញ្ចាំងបដិស្ថានថ្វាយអង្គមលើអង្គ5គឺដៃ2ជើង2ក្បាល1ប៉ណ្ណឹងបានហើយកុំឲ្យហួសពីនឹងហួសនឹងហួសប្រវត្តិមានថែផលរបស់លោកពោលោកធ្វើសំតាំងសម័យណាក៏ត្រូវដែរត្រូវស្វែងគុំសំកុំឲ្យហួសហេតុពេកមកកន្លែងមានភក់មានចំបាញ់គួយទេលើកដៃអោនខ្លួនតិចបានដែរពោលគួសំហ្នឹងមិនធ្វើជ្រុលបីទេហ្នឹងនឹងក៏បញ្ជាក់ប៉ុណ្្នឹងយើងវិញយើងប្រពុតរូបវិញឯងប្រពុតរូបធ្វើជានិមិត្តរូបគឺហាក់ដូចជាប្រពុតគង់នៅយ៉ាងនឹងសន្មត់ចឹងណាបាទនឹងទុកជាបានការឥឡូវធ្វើទេសនាបែបជាមន្តវិញព្រោះតែនៅពេលមនលោកដើរបានកោចោបានបើកោចោបានដើរពុទ្ធបរិស័ទឈរអញ្ចឹងណាចូលទៅលោកកោចោដើរមិនបានហើយចង់ឲ្យអាត្មាដើរដែរដើរដែរអត់ទេបាទដូចនេះនៅពេលបានបាទហើយបានធ្វើអីតតិកិច្ចអីតទៀតព្រោះឥឡូវពេលនេះទេសនាប៉ុណ្្នឹងក៏ឲ្យស្ដាប់បានណាស្ដាប់ប៉ុណ្្នឹងបានណាតែគាត់អត់សន្មត់ទេមានបារមីណាពេលធ្វើឲ្យប្រពន្ធមានបារមីណាបើបារមីប្រពន្ធមានខ្លួនលោកឲ្យយើងចង់បង្កើតបានមិនដល់ព្រះមិនខ្លួនយើងអត់ទាន់មានបារមីផងមិនក៏ថាក៏សាងបារមីឲ្យព្រះអត់ត្រូវទេមិនគ្រប់ធ្វើឲ្យហួសហេតុធ្វើមិនហេតុហេតុមានហោះចាស់ពីបុរាណខ្មែរយើងគ្រាន់បើមានហេតុផលហេតុពីយល់សភុទេពួកស្មោះឃើញសភុលោកសេល្អមានចម្លងបារមីទេមានធ្វើឲ្យពុទ្ធត្រាស់ដឹងទេឬពុទ្ធត្រាស់ដឹងខ្លួនលោករួចហើយក
គាត់ណែយើងគូររូបអីក៏ដោយគៀងសន្និមត់ថាដូចជាប្រពុតគង់នៅហើយស្វែងគង់នៅទឹកដល់គុណរបស់ប្រពុតព្រមែងបានបុណ្យបានកុសលប៉ុណ្ណឹងស្រាប់បានណាព្រោះព្រះស្រាប់បាននេះទេសនាចប់ប៉ុណ្ណឹងចឹងទៅពេលកម្មវិធីបន្តទៀតព្រោះសូមអនុមោទនាព្រោះ